បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានចេញវីដេអូដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់និយមចូលចិត្តលេងឆ្នោតយួនណាបងប្អូនណាបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនមានតម្រុយល្អដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់បាទអត់ទាន់ Subscribe អ្នកដែលគាត់មើលវីដេអូបងប្អូនណាអ្នកដែលគាត់អត់ទាន់ Subscribe បាទជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយជួយចុច like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនដើម្បីបងប្អូនមានកម្លាំងចិត្តធ្វើនៅតម្រូវឆ្នោតចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបន្តទៀតបាទចឹងទេបងប្អូនកាលពីម្សិលមិញគឺយើងបានលទ្ធផលល្អមែនទែនដោយដែលបងប្អូនដែលគាត់បានមើលអញ្ចឹងណាបងប្អូនណាចឹងចំពោះប្រហែលថ្ងៃមុនហ្នឹងគឺបងប្អូនចាប់ដើមព្រីឲ្យពុកម៉ែបងប្អូនអ្នកដែលគាត់បាទនិយមចូលចិត្តលេងហ្នឹងគឺបានព្រីបាទជាប់គ្នាឲ្យពុកម៉ែបងប្អូនហើយបាទអញ្ចឹងវារៀងច្រើនថ្ងៃហើយណាបងប្អូនណាបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺចូលបាទគឺបងប្អូនដាក់លេខពិសេសឲ្យបងប្អូនយកទៅលេងតែម្ដងសម្រាប់ថ្ងៃនេះបាទអញ្ចឹងថ្ងៃនេះគឺច្បាស់ដែលបងប្អូនប្រាប់កាលពីម្សិលមិញណាបងប្អូនណាបាទអញ្ចឹងគឺបងប្អូនដាក់2ខ្ទង់ដើម្បីកុំឲ្យពុកម៉ែបងប្អូនហ្នឹងបាទលេងទៅគឺវាខុសគឺវាមានលើសមានខ្វះអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងដូចបងប្អូនបានគូអញ្ចឹងណាកាលពីម្សិលមិញថ្ងៃទី24គឺយើងបានចូល75ណាបងប្អូនណាបាទប៉ោះ A 75បាទគឺលេខចំតែម្ដងបាទហើយសម្រាប់លេខអូខ្ទង់ណាបងប្អូនណាបាទសម្រាប់លេខអូខ្ទង់គឺយើងចូល2ប៉ោះបាទគឺយើងចូលប៉ោះ A និងប៉ោះ C ណាបងប្អូនណាបាទប៉ោះ A និងប៉ោះ C បាទគឺវាចេញ75បាទនិង77បាទសម្រាប់លេខក្របគឺបងប្អូនចូល75បាទអញ្ចឹងវាមាន75 76ណាបងប្អូនណាបាទអញ្ចឹងវាចេញមកលើមួយលេខសម្រាប់លេខមួយក្របទៀតដែលបងប្អូនឲ្យនឹង76ប៉ុន្តែវាចេញ77តែយ៉ាងណាមិញក៏វាបានចូលលេខក្របបាទលេខត្រង់គឺ75ហើយនឹងលេខអូខ្ទង់ពេលថ្ងៃម៉ោង 4:30 នាទីហ្នឹងគឺបាទគឺចូលខ្ទង់ចិត្តណាបងប្អូនណាបាទ2ប៉ោះហើយសម្រាប់ប៉ោះក្រោមសម្រាប់អធិស្ឋានសម្រាប់លទ្ធផលម៉ោង 4:30 នាទីបាទយើងបានចូលខ្ទង់30ដែរប៉ុន្តែវាចេញប៉ោះ A ណាបងប្អូនណាបាទអធិស្ឋានណាបាទសម្រាប់ដែលចេញប៉ោះ A គឺបងប្អូនអត់សូវសប្បាយចិត្តដោយសារវាចេញប៉ោះ A ទេបើសិនតែចេញប៉ោះក្រោមគឺយើងបានទៀតណាបងប្អូនណាយើងបានចូលយកនឹងប្រសើរទៀតបាទអញ្ចឹងបងប្អូនសម្រាប់ការពីម្សិលមិញតម្រុយដែលបងប្អូនឲ្យគឺបានលទ្ធផលល្អមែនទែនណាសម្រាប់លេខដែលបងប្អូនឲ្យហ្នឹងគឺបងប្អូនចម្រាញ់ហើយណាកាលពីម្សិលមិញគឺឲ្យលេខល្អមែនទែនកាលពីម្សិលមិញបាទជំរើសបាទយ៉ាងណាមិញគឺបងប្អូនណាសម្រាប់ថ្ងៃនេះបាទគឺបងប្អូនសុំតែម្ដងសម្រាប់ថ្ងៃនេះគឺបងប្អូនសុំរើសបាទសមាជិកអ្នកដែលគាត់ចង់បានលេខបាទពិសេសលេខបុកបាទហើយក្នុងមួយថ្ងៃគឺបងប្អូនឲ្យ2វេនណាបងប្អូនណាបាទក្នុងមួយថ្ងៃគឺបងប្អូនឲ្យ2វេនគឺមានម៉ោង4និងម៉ោង6អញ្ចឹងគឺក្នុងមួយអាទិត្យគឺបងប្អូនមានលេខបុកសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនគឺចំនួន2ថ្ងៃបាទហើយសម្រាប់លេខពិសេសគឺបងប្អូនចែកជូនទៅដល់ពុកម៉ែបងប្អូនហ្នឹងគឺបាទជាប្រចាំថ្ងៃអញ្ចឹងមានលេខពិសេសគឺបងប្អូនទម្លាក់ឲ្យពុកម៉ែបងប្អូនយកទៅលេងរហូតសម្រាប់អ្នកដែលគាត់បង់សេវាចូលលេងជាសមាជិកបាទចឹងទេបងប្អូនណាសម្រាប់ថ្ងៃនេះគឺបងប្អូនប្រាប់ដំណឹងបន្តិចគឺបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទខាងលើក៏បានណាបងប្អូនណាបាទ088 615ឬក៏ប្រព័ន្ធ Facebook ណាបងប្អូនណាបាទយើងដាក់ឆ្នោតយួនយើងដកឃ្លាមណាបងប្អូនណាបាទថ្ងៃនេះបាទឆ្នោតយួនហើយយើងដាក់ថ្ងៃនេះបងប្អូនអាចចូល Facebook ក៏បានឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទក៏បានដែរហើយបងប្អូនសូមប្រកាសសាធារណៈចំពោះតម្លៃសេវាណាបងប្អូនណាបាទអញ្ចឹងបងប្អូនអាចចប់សេវាក្នុងមួយខែគឺបងប្អូនគិតតែ50000ទេណាបងប្អូនណាគឺយើងលេខបានពេញមួយខែបាទសម្រាប់តម្រុយដែលបងប្អូនឲ្យនេះគឺបងប្អូនព្រីទេណាបងប្អូនចំពោះសេវានេះគឺបងប្អូនអត់ដែរយកទេប៉ុន្តែចំពោះដើម្បីឲ្យពុកម៉ែបងប្អូនអ្នកដែលគាត់បាទអត់សូវមានថវិកាគឺបងប្អូនបាទអញ្ចឹងក៏បងប្អូនសម្រេចចិត្តថាបងប្អូនយកតែតម្លៃតែ50000ទេណាសម្រាប់ក្នុងមួយខែអញ្ចឹងបងប្អូនទម្លាក់លេខបុកនិងទម្លាក់លេខពិសេសជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរបាទសម្រាប់តម្រុយថ្ងៃស្អែកគឺបងប្អូនធ្វើរួចហើយបាទអញ្ចឹងបងប្អូនអាចទៅមើលជាមួយបងប្អូនទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី25ណាបងប្អូនណាថ្ងៃនេះគឺជាថ្ងៃទី25បាទខែ6បាទអញ្ចឹងតម្រុយដែលបងប្អូនឲ្យសម្រាប់ពុកម៉ែបងប្អូនយកទៅលេងចែកបងប្អូនព្រីបាទគឺមាន2វេនម៉ោង4និងម៉ោង6អញ្
ចឹងបងប្អូនអ្នកដែលគាត់មើល YouTube ណាបងប្អូនណាបាទគឺបងប្អូនបានបញ្ជាក់ប៉ុសទេអធិស្ឋានណាបាទហើយសម្រាប់អ្នកដែលគាត់បង់សេវាគឺបងប្អូនបញ្ជាក់ប៉ុសឲ្យបងប្អូនយកទៅលេងបាទហើយនឹងបញ្ជាក់លេខបុកឬក៏លេខពិសេសណាបងប្អូនណាបាទហើយបងប្អូនក៏គិតថាសម្រាប់តម្លៃសេវាប៉ុណ្ណឹងគឺបងប្អូនយកទៅលេងក្នុងមួយថ្ងៃគឺអស់ហើយណាប៉ុន្តែបើបងប្អូនភ្ជាប់សេវាគឺយើងមានសង្ឃឹមច្រើនណាគឺបងប្អូនទម្លាក់លេខល្អៗឲ្យពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរណាគឺបងប្អូនសុំហៅតែម្ដងបាទសម្រាប់លេខដំបូងគឺមាន42បាទ87បាទ94បាទនឹងមួយក្របទៀតគឺ58បាទគឺមានចំនួន4ក្របបាទសម្រាប់ក្របនេះគឺបងប្អូនទម្លាក់បាទគឺនេះបងប្អូនចម្រាញ់លេខល្អៗដែរណាបងប្អូនណាសម្រាប់អ្នកគាត់មើល YouTube ហើយសម្រាប់ថ្ងៃនេះគឺបងប្អូនសូមបញ្ជាក់បន្តិចគឺបងប្អូនមានលេខពិសេសមួយក្របណានិងលេខបុកអញ្ចឹងបងប្អូនណាដែលគាត់ចង់បានគឺអាចតាក់ទងបងសេវាសិនណាបងប្អូនបញ្ជាក់គឺអ្នកដែលគាត់ចូលសមាជិកគឺបញ្ជាក់គឺគាត់បង់សេវាសិនគឺគាត់អាចលេងបានណាសម្រាប់បងប្អូនអ្នកគាត់ចង់បានចឹងបងប្អូនសម្រាប់លេខអូសខ្ទង់ថ្ងៃនេះគឺអូស40ណាបងប្អូនណាសម្រាប់ម៉ោង 4:30 នាទីបាទអូស40បាទសម្រាប់ម៉ោង 6 គឺអូស10បាទអូស10ហើយសម្រាប់លេខ3ខ្ទង់គឺមាន 4:27 បាទនឹង8នឹង0.84ណាបងប្អូនណាយើងគុណត្រឡប់ផងណាបងប្អូនអ្នកដែលគាត់និយមចូលចិត្តលេខ3ខ្ទង់អីគាត់យកទៅលេងដាក់តិចទៅណាបងប្អូនណាបាទអញ្ចឹងយើងគុណត្រឡប់ផងហើយដោយបងប្អូនបានជម្រាបអញ្ចឹងបងប្អូនណាដែលគាត់ចង់តាក់ទងអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ប្រព័ន្ធ Facebook ដែលបងប្អូនគូខាងក្រោមនេះបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាបាទហើយកុំភ្លេចថ្ងៃនេះគឺបងប្អូនមានលេខបុកមួយក្របសម្រាប់បងប្អូនអ្នកដែលគាត់បង់សេវាបាទជាបាទអញ្ចឹងបងប្អូនអត់បានព្រៃទេនៅក្នុងនេះណាជាស្រ័យអញ្ចឹងបងប្អូនគឺយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ